បាទសូមជម្រាបសួរដល់បងប្អូនពូមីងពូម៉ានៅក្នុងទំព័រ Facebook ទាំងអស់ថ្ងៃនេះខ្ញុំមានប្រធានបទពិសេសតើយើងគួរធ្វើដូចម្ដេចដើម្បីដូចថារកប្រាក់ចំណូលចូលនៅក្នុង $100,000នៅក្នុងរយៈពេល1ឆ្នាំបាទក៏ប៉ុន្តែតួលេខនេះគឺតិចណាស់សម្រាប់បងប្អូនយើងខ្លះពាក់ព័ន្ធទៅបញ្ហាតួលេខឯខាមើលទៅយើងពពុះអ្នកខ្លះគេរកបានច្រើនទេប៉ុន្តែអ្នកខ្លះទៀតរកបានទេអត់ដល់បានចំណុចប៉ុណ្្នឹងទេពីព្រោះហេតុអីវាមានគេហៅថាមានកលឹះនៃការយុទ្ធសាស្ត្រនៃការប្រាប្រាស់នៃការក្បួនផែនការហិរញ្ញវត្ថុរបស់យើងហ្នឹងដែលយើងអាចរកបានមួយឆ្នាំបានរហូតដល់$100,000បាទអញ្ចឹងបងប្អូនណាមានគេហៅថាអាជីវកម្មណាអីឬក៏ភាពណែនាំអីទៅលើអាជីវកម្មផ្សេងៗពាក់ព័ន្ធទៅលើមើលមកកំណត់មតិល្អៗអីអាច share នៅក្នុងនេះបានបាទពីព្រោះហេតុអីគឺយើងអាច share មតិរួមទាំងអស់គ្នាពីព្រោះយើងគឺផ្ដើមកំណត់នឹងឡើងមកផ្ដើមប្រធានបទនេះឡើងមកគឺដើម្បីចែកចម្លែកតាមមើលមកកោការប្រធានបទណាឬក៏កោអាជីវកម្មណាឬក៏មើលលើវិស័យអាជីវកម្មដូចម្ដេចដើម្បីឲ្យអាជីវកម្មរបស់យើងកើនហើយដើម្បីយើងបង្កើនប្រាក់ចំណូលចូលរហូតដល់មានន័យថាមួយឆ្នាំ $100,000បាទមួយឆ្នាំ $100,000មានបងប្អូនយើងខ្លះថាអូតិចណាស់មានមួយឆ្នាំអ្នកខ្លះទៀតថាគាត់អាចរកបានវិច្រើនលើសលប់ណាស់ហើយអ្នកខ្លះគេថាភ្នឹងមានអីអ្នកខ្លះគេរកពេលមកផ្លាតនេះបានស្រួលណាស់អ្នកខ្លះទៅគេគិតខុសទៀតបាទមានន័យថាឧទាហរណ៍មួយស្រួលស្ដាប់អ្នកគុកជេរកស៊ីមិនដែលមានដើមទុនទេបាទរកស៊ីអត់មានដើមមានតាមទុនទេអញ្ចឹងគាត់អាចរកចំណូលចូលនេះអាចលើសនឹងគុណនឹង100ដុល្លារទេក៏មានតែពីព្រោះហេតុអីពេលគាត់ដែលគាត់មានម៉ួយបាទពេលដែលគាត់មានម៉ួយគឺគាត់មានតែគាត់ top up ឬក៏គាត់ហ្នឹងដាក់ឡើងនៅលើកន្លែងណាមួយគាត់ចំណេញព្រៀមព្រៀមហ្នឹងគាត់ចំណេញបែបច្រើនហ្នឹងគាត់ចំណេញបានរាប់លានឬក៏2លាន3លាននៃប្រមាណស៊ីសល់លើដីនៃការគាត់លក់របស់គាត់ឯបាទប៉ុន្តែគាត់ភ្លេចគិតមួយកំឡុងពេលដែលគាត់មិនទាន់រកបានហ្នឹងរហូតដល់ពេលមានឱកាសហ្នឹងកើតឡើងមកហ្នឹងខ្ញុំចង់បញ្ជាក់មកវិញថាវាសិតតាការចំណាយរបស់គាត់ទី1ការហូបចុកទី2ការរស់នៅប្រចាំថ្ងៃទី3ការមើលទៅដូចថាតម្រូវការរបស់គាត់ហើយអ្នកជុំវិញខ្លួនគាត់អ្នកដែលគាត់ស្រឡាញ់ឬក៏ប្រពន្ធកូនគាត់ឬក៏គាត់ផ្ទាល់ខ្លួនខ្លួនឯងបើគាត់បោកដកមកគឺមានន័យថាគាត់វានិយោគច្រើនគួរសមរបស់គាត់ដូចគ្នាអញ្ចឹងបើឧទាហរណ៍វិញបងប្អូនមានដឹងទេនៅក្នុងរយៈពេលគេហៅថាមួយឆ្នាំបើយើងអាចរកបានចំណូល $100,000ហ្នឹងមានន័យថាក្នុងមួយខែយើងរកចំណូលចូលបាន $8,333ហើយចឹងបើយើងគិតជាធំថ្ងៃវិញបើចែកជាមួយធំ30ថ្ងៃនៅក្នុងមួយថ្ងៃរកឲ្យបាន$277ចាំមានន័យថាបើយើងយកបោបែងចែកនៅក្នុងជាម៉ោងនេះគេហៅថាម៉ោងដែលធ្វើការទៅតាមគោលការណ៍ផ្លូវការរដ្ឋាភិបាលរបស់យើងប៉ិតគេពេញលេងគឺ8ម៉ោងមានន័យថាក្នុងមួយម៉ោងគឺគាត់រកឲ្យបាន$34បាទចឹងមានន័យថាបងប្អូនយើងគិតមើលឲ្យច្បាស់បើគាត់រកបាននៅក្នុងនឹងរយៈពេលប៉ុណ្ណឹងមានតែគោលការណ៍របស់គាត់នឹងក៏បានរកបានពិតជារកបាន $100,000នៅក្នុងរយៈពេលមួយឆ្នាំមែនអានេះពិតជាគេហៅថាយុទ្ធសាស្ត្ររបស់គាត់មួយមិនមែនជាសំណាងទេបាទគឺបងប្អូនធ្វើឲ្យគេដល់សំណាងនៅក្នុងមួយផ្នែកប៉ុន្តែផែនការនៃការធ្វើនឹងគឺមួយផ្នែកបាទសួស្តីបងបាទសួស្តីបងសកុនធាបាទបងបាទអឺសុខសប្បាយបងបាទអញ្ចឹងមានន័យថាខ្ញុំចង់បញ្ជាក់បងប្អូនវិញថាបងប្អូនត្រូវចេះថ្លឹងថ្លែងត្រូវចេះបែងចែកហើយមានអ្នកខ្លះទៀតមានន័យថាគាត់បានមកពេលហ្នឹងឬក៏គាត់បានមកគ្រាហ្នឹងគាត់ថាអូគាត់លើសលប់ហើយគាត់សុបាយចិត្តហើយគាត់ឈប់ធ្វើអ្វីទាំងអស់គាត់អត់មានដឹងថាធ្វើយីទៀតពីព្រោះហាត់អីគាត់បានចំណេញអ្វីគាត់បានរំពឹងទុកអីខ្ញុំចង់បញ្ជាក់បងវិញថាការវិនិយោគការបានលុយមកនៅតាមគេហៅថាហ្នឹងគឺមានន័យថាបងមិនងាយមនុស្សទៅទូទៅខ្ញុំចង់បញ្ជាក់បងប្អូនណាមនុស្សទូទៅមិនអាចមានងាយដូចថាអាចរកបានចំណូលបានតែប៉ុណ្្នឹងឬក៏លើសនឹងឬក៏គេហៅថាមួយពេលមួយផ្លាតនឹងហ่าឬក៏ពីររូបគេហៅថាពីររូបមុននៃយុទ្ធសាស្ត្ររបស់គាត់នៅលើអាជីវកម្មណាមួយឬក៏គេហៅថាអ្នកគូជេដីនឹងក៏ដោយក៏គាត់ត្រូវការបន្តភាពរីកចម្រើនរបស់គាត់ដែរបាទអរគុណបងអរគុណសុស្ដីបាទសុស្ដីអាណាបាទសុស្ដីបងបាទអញ្ចឹងបាទខ្ញុំចង់បញ្ជាក់បងវិញថាអឺចុះមួយទៀតអានឹងវាពាក់ព័ន្ធថាបងប្អូនអានេះគឺយើងរកធ្វើដូចម្ដេចដែលយើងរកចំណូលចូលបាន $100,000ក្នុងរយៈពេលមួយឆ្នាំចុះបងប្អូនមានដែនដានសួរខ្លួនឯងតើយើងអាចបង្កើតអាជីវកម្មអ្វីដែលមានជាមួយលុយទេមានន័យថាយើងមិនអាចបង្កើតយើងមិនចាប់បាច់ប្រើលុយយកមកបង្កើតអាជីវកម្មតើបងប្អូនមានដឹងថាទៅលើអាជីវកម្មអ្វីខ្លះទេចាស់ស្ដាយដូចខ្ញុំបានលើកឧទាហរណ៍អញ្ចឹងពាក់ព័ន្ធទៅលើអាចារ្យអ្នកទ្រព
bà cho nè trop day clear rồi có dương chỉ cúc chê kế nâng à dương ai lùi bàn à hay cúc chê kế dương miếng pi bà phên bê kê tính cử dương bàn cùng sống bê kê lúc cử dương bàn cùng sống bà còn tay dương cùng plek bốc đọ thân khai nư ca ở cái hai thác đồng rời ca bao dương to luôn đồng rời ca bỏ tệ trốn đồng rời ca bỏ công cua xa bao dương đồng rời ca bỏ cô bao dương đồng rời ca bao dương đại dương trong ba là bảy mối hay dương thời thôi tính à đưa cử dương tật tính à cháu miêu này đại dương thân khai cái này cho bà lò à chim cam thì mỗi đường mối cứ dân tôi được ban chay nên các bạn hà ra là thổ nên ca trong này bom bom ôn đăng ca ca trong này bom bom ôn bảo mạng thế nó mới từ chụp ban hà thùng nè khá chỗ đào shopping nhưng mà pê thì còn tập mà plan nữa thì còn tập ram mà tin nữa có trong này ở họp liên là nè khá thì còn lên là bảy nhưng mà plan nữa ở tiệm là bảy ở tiệm ấy được ở tiệm sắm bảy cục bảy nhà được ở nè khá thì cái miếng pê tam mùi kia nên cái sắm ra chất tam mùi pê nữa đôi khi nè chụp cháy ở tiệm miền này tha chụp cháy được đo cầm đặt cầm pú chụp chơi cứ hai tham mình ăn đặc smart đó chụp chơi đó là khả năng cái hai tham để chung với luôn mình đặc smart hai giới là ai thứ ba ni hai nhận chung trong mình trẻ tha nắng cứ chia sầm nắng ôm để chung mũi hai nạc ca sầm nắng ôm để chung mũi đưa được sa sầm nắng ôm để chung mũi cô ca là bỏ giường bỏ màu vàng nét đại kinh nghiệm sầm nắng nét đại kinh nghiệm sầm nắng vì cái thưa tới tu thưa đó bảo mạng rồi chăm thì cả đó thì bọn ta cột cọ ôm miền sầm nắng này cứ từ lừa chìm cằm nắng cứ miền để cột thưa đứa chặt thật đùa có thua đứa chất là miên bánh hà có thua đứa chất là cái hai đứa chất là miên ấy mà bánh tư nữa cả bánh tư bánh hà bánh mục rồi có ớt á miên là với mũi bánh mục quá đấy bà chẳng mặc xong trong bà chạm vào bên tha bông ôn nẹ nà cả đời có ai thua bà này ai thật bông ôn chọc bà đàm ai thật bông ôn bà đông thua hay dương trong dương thời set talk kết bó dương ở chú bà lò nhưng thời xích cô mình nó cô bình nó không kê hai ra không một chút năm nâng được bó dương ở chú bà lò đã không một chút năm pin nhưng ạ bom ôn trong rồi chấm nấu cho ban phần mạng được xong dễ muốn nên chẳng và bom ôn trong rồi chấm nấu cho ban đọc mơ đà là nít tệ tệ đúng mấy nè bom ôn bà tệ tệ mình nên tha tu theo mình phục lố một chân nám xoay bằng phát nhàng hạo nạc ở dưỡng bốc đỏ á nè average nè thông cái hà đàn nè bị chắc bị một chung một phía lang tới á thứ ai rồi chấm nấu cho ban đọc mơ đà là không nhập bên một chân nám bà vì phút không một khai cái ai rồi chấm nấu cho ban bằng 7 pon xam xam sập bây đà là không nhập bên một ngày cái ai rồi chấm nấu cho ban pi rồi chắc sập bằng bây đà là không mùi máu thì ai rồi chấm nấu cho ban xam sập bốn đà là miếng bom ôn nhưng khắc kim đôi kim giấy chẳng còn tha bị bạ rồi khang na lộ nha bị bạ thưa khang na lộ nha bị pro hai x trong bên mình toàn thưa bị bạ để ở đây sát trong bên mình toàn thưa hai trong bên mình toàn kết đó hai trong bên mình prom thưa chắc mà trong trong bị chạm bom ôn mà quên tha ở với cái đó cái dân ai rồi ban đấy ở với cái đó cái dân ai thưa ban đấy ao tập bom ôn chập đám bản bom ôn ai miền bắc thì sao bom ôn chập đám bản bom ôn ai do chúng ta đang nói tầm một bom ôn bài kết trò này dân riêng mà trong bài thời riêng là kéo bài thế hay dân riêng nó không bài thế cao chưa dân một năm off lôi vào màn ok hai bom ôn dân thời kết là nắng đôi khi nè vì dân rossi rồi dân thời sen cổ nó không nhập về một năm đôi khi nè tại dân tới chừng nãy tới lừa chim cắm nó vào màn hay dân tới tốt cáp vào màn hay dân tới ro chừng nổ cho mau vinh vào màn đầm bay bìa chim cắm nó không nhập về một năm bởi dân ở miền đăng ca chừng nãy đăng ca chừng nổ thế miền này thằng bom ôn rossi đã sẽ tới bom ôn rossi đã gây hai tháng bom pin sẽ làm bom ôn thằng bom ôn nó chìm trà chìm cằm mà mét đây bom pin cô mình nói rất gặp bẹt đôn được ca là lạnh bom ôn lừa chìm cằm nó bom pin là sẽ làm miền này thằng bom pin đăng ca đầm rỡ ca ra một chai được bao dương đầm rỡ ca ra một play được bao dương đầm rỡ ca đầy hai dương mình next month đầy dương ai thứ ba đứa cầu dương thứ ba nữa đòi chạy đòn miền này thằng mình đứa đòi chạy đòn bom ôn nên không bị phốt lỗ nữa miền vừa ngồi vậy chạy đòn chờ ăn đón với bom ôn bà hai ốc cá cỡ đôi khi này mình ốc cá hai đường thương chạy đón nó bị om đây chỉ muốn được phiệp sầm nắng nó bao dương được bồn tai bom ôn tới check out đáp áp phiệp sầm nắng nữa bao dương ở bàn bà thấy hôm nay nó bom ôn mũi tiệt tới viên dấu tới lên nhạc cây chập đàn bà miền đây tha mẹ nè đó ai đã chập đám cứ thời đầu viên dấu tới lên qua bị vô chúng cá nữa cứ chỉ case study được bao nhiêu mùi cứ chỉ bắt được sao nên ca sát sao nên không chủng nữa nhà chim cam nam mua được bao nhiêu đại dương không ấy nữa bởi dương mình thương chẳng thấy miền đây tha dương đang thả dương cho nên không chủng nữa nha dương đi dương ai thương nên không chủng nữa nha ba rồi còn dương mới tới ăn ai chủng nữa tới lừa chim cam đang ba này nghe khá tiếc cái luộc khăn đô là mà unit đấy và khăn đô unit bọc kia nó cái ai cho chủng nữa cho bọc kia ba nó không nhập về đó ạ rồi có nó không cầm đặt nam mối à nó không một ngày nữa commission bao kia nữa à. Ad ba này là hỗ đo được xong dễ dàng lớp pi rồi chết sắp bấm bắt được là bà rồi có không một hai nữa à chầm nấu rồi bao kia nữa cái ai rồi ban lớp bấm mà mới được là bên đây tham bảo dân lớp mà mới được lá bên đây mà chém rồi có không mà mới được lá bên đây mà chém cái rồi ban pi thì nó mới được là bà với đôi nhân ban trai nhân đập pi bà cho mình nhâm cho mình chạm bom ôn bên đây tham bom ôn từ sắc xa bị coca nó ngoài cho bà lo
ហើយបងប្អូនត្រូវមើលពីសន្ទុះនៃអាជីវកម្មដែលយើងកំពុងតែធ្វើតើវាលោតដល់ក្នុងកម្រិតណាបងប្អូនចាំតិចខ្ញុំនឹងបង្ហាញអ្វីមួយបាទនេះបងប្អូន front cover បាទហើយ complete បាទ complete ទៅអាចទៅយកទៅតាមដែលគេថាជៀវទៅតាមកន្លែងគេលក់ទស្សនាដីបាទបងប្អូនបាទនេះបងបាទមកគ្នាចូលមកដូចគ្នាបាទនៅម៉ាយា cosmic បាទអញ្ចឹងដូចគ្នាអាជីវកម្មបងប្អូនយើងអាចធ្វើបានច្រើនណាស៊ីសលើបងប្អូនចង់ធ្វើនៅលើបាទអញ្ចឹងខ្ញុំបង្ហាញម៉ាយានេះម៉ាយាបាទម៉ាយាឃើញទេបងប្អូនបាទនេះគឺ top 20នេះគឺកម្មវិធីពានរង្វាន់របស់ខ្ញុំបាទយើងរៀបចំឡើងមកបាទអញ្ចឹងគឺនេះគឺគេថាដាក់ចប់ពងវៀងមកបន្តិចដែរអញ្ចឹងសូមបងប្អូនជួយ like ជួយ share អ្នកមួយមកបាទសម្រាប់បងប្អូនតារាតារាបាទនេះបាទនេះដូចគ្នាអូបាទឃើញទេបងប្អូនបាទហើយអាចយល់ពីគោលបំណងមកខ្ញុំហើយខ្ញុំចង់បញ្ជាក់បងប្អូនថាសៀវភៅរបស់ខ្ញុំបាទសៀវភៅរបស់ខ្ញុំបានសរសេរសៀវភៅមួយដែរហើយខ្ញុំគោលបំណងរបស់ខ្ញុំនៅក្នុងសៀវភៅនឹងនៅក្នុងរយៈពេល1ឆ្នាំពេញខ្ញុំត្រូវលក់ឲ្យបាន 10,000 ក្បាលគេថាដូចម្ដេចមានន័យថានៅក្នុងមួយថ្ងៃខ្ញុំត្រូវការលក់ឲ្យបាន277ក្បាលគឺក្នុងមួយខែមើលខ្ញុំតោះណា10,000ក្បាលសុំតោះច្រឡំបង 10,000 ក្បាលចែកនឹង12មួយខែបានមានមួយខែ833ចឹងចែកនៅនេះក្នុងមេមួយថ្ងៃគឺលក់ឲ្យបាន27ក្បាលចឹងគោលបំណងមកខ្ញុំបាទសភៅរបស់ខ្ញុំនឹងគឺខ្ញុំចង់ឲ្យបានលក់បានក្នុងរយៈពេល1ឆ្នាំ 10,000 ក្បាលបាទមួយឆ្នាំចុងមួយឆ្នាំក្រោយបាទឆ្នាំក្រោយនេះបាទ2020បាទហើយបងប្អូនត្រូវ set ដូចគ្នារបស់ខ្ញុំបាទ how to make $100,000នៅក្នុងរយៈពេល1ឆ្នាំបាទអញ្ចឹងបងប្អូននេះគឺជាឱកាសមួយនៃការបងប្អូនអាចបងប្អូនធ្វើបានអ្នកណាក៏ដោយក៏អាចធ្វើបានដែរបងប្អូនត្រូវ set goal ខ្លួនឯងហើយបើយើងអាច set goal ទៅយើងអត់ដឹងថាយើងនៅដល់ចំណុចណាបងប្អូនមានបានដឹងទេថា goal របស់បងប្អូននៅក្នុងខែទៅមិញឬក៏ឆ្នាំទៅមិញយើង set តែមួយឆ្នាំនេះយើងរកចំណូលចូលបានប្រមាណបាទយើងមានដែរដឹងទេយើងអត់ដឹងទេយើងភ្លេចហើយយើងកាលពេលយើងរកចំណូលចូលបានហើយយើងក៏ទប់បញ្ហាលិភ័យនឹងបញ្ហារ៉ាញ់វត្ថុនឹងអត់បានដូចគ្នាពីព្រោះហេតុអីយើង spendយើងចំណាយហើយដោយសារជួនកាលលើយើងចំណាយដល់អត់មានគេហៅថាការគិតរបស់យើងឬក៏ផ្ទៃគំនិតរបស់យើងយើងគិតអត់ទាន់ដល់នឹងការហានិភ័យកម្ពុជាចំពោះយើងនៅក្នុងអនាគតឬក៏បច្ចុប្បន្នឬក៏អតីតកាលរបស់យើងដែលយើងចាយខ្ជះខ្ជាយនេះវាធ្វើឲ្យបច្ចុប្បន្នរបស់យើងនឹងបញ្ហាហើយបច្ចុប្បន្នរបស់យើងបើយកចិត្តដោះបញ្ហានៅបញ្ហារ៉ៃវត្ថុនឹងទៀតវាធ្វើឲ្យអនាគតយើងនឹងមានបញ្ហាខ្លាំងហើយវាមិនអាចកាត់ឡើងទេអនាគតនឹងអ្វីដែលយើងរំពឹងទុកថាឧទាហរណ៍មួយចង់ទិញឡាន Lamborghini តែនឹងទិញវាមិនបើយកអត់តន់ចេះសន្សំលុយទៅពីឥឡូវទៅអត់តន់សន្សំលុយពីឥឡូវទៅនឹងផងហើយមិនប្រកាសថាចង់ទិញទិញភ្លាមនឹងបានទេអ្នកខ្លះអាចទិញបានប៉ុន្តែគេអត់ចង់ចំណាយទៅលើនឹងពីព្រោះហេតុអីអានឹងគេហៅថាអីគេសម្ភារៈនិយមបាទគេចង់ចំណាយទៅលើអ្វីពីគេកេងលក់ពីគេកេងពីគេអត់មានច្បាប់ទៅធ្វើការពីគេទៅដាល់លំហាយកាយលុយគេនឹងអាចរក profit ឲ្យគេបានលុយគេអាច generate revenue បានលុយគេអាច generate profit បានលុយគេអាចធ្វើគេហៅថាយកលុយទៅរកលុយហ្នឹងបាទមិនចាំបាច់យើងពឹងផ្អែកទៅលើមនុស្សឬក៏ពឹងផ្អែកទៅលើអ្នកណាឬក៏ពឹងផ្អែកទៅលើកលការអ្វីមួយទេពីព្រោះយើងអាចឲ្យលុយហ្នឹងបង្វិលលុយបានបាទហើយអ្នកនេះហើយភាគច្រើនអ្នកជោគជ័យគេអាចរកលុយទៅបង្វិលលុយបាទអាហ្នឹងគឺជាកលការមួយដ៏ល្អនឹងការគេហៅថាបង្កើនប្រាក់ចំណូលបាទចំពោះខ្ញុំនៅក្នុងឆ្នាំក្រោយគឺយើង set target ឲ្យហើយមួយឆ្នាំធ្វើឲ្យបានទៅបាទយើងគិតមើលខ្លួនឯងថាមួយឆ្នាំក្រោយយើងចង់រកចំណូលចូលប្រមាណអ្នកខ្លះទៅចង់បាន 100,000 អ្នកខ្លះទៅចង់បានកន្លះលានអ្នកខ្លះទៅចង់បាន1លានអ្នកខ្លះទៅចង់បាន3លានអ្នកខ្លះទៅចង់បាន10លានអ្នកខ្លះចង់បាន100លានបាទមានទាំងអស់មហិច្ឆតារបស់យើងគឺអត់ដូចខ្ញុំនិយាយហ្នឹងមានគ្មានដែនកម្រិតទេប៉ុន្តែបេះដូងយើងការគិតរបស់យើងបើយើងឲ្យវាមានដែនកម្រិតវាគឺវានឹងមានហើយបាទយើងទៅមិនថាកងកាយយើងក៏អាចកុហកខ្លួនឯងទេយើងដឹងពីដែនកម្រិតរបស់យើងយើងដឹងថាសមត្ថភាពយើងអាចរកបានដល់ប៉ុណ្្នឹងឯងអញ្ចឹងកុំក្តីស្រមៃដល់វាមិននឿយទៅរំអល់ពេកបាទហើយព្រោះបងប្អូនក្តីស្រមៃដែលយើងមើលទៅរំពឹងវាមិនដល់វានៅតែក្តីស្រមៃហ្នឹងវាមិនអាចទៅជាការពិតទេបាទអញ្ចឹងមកខ្ញុំចង់បញ្ជាក់បងប្អូនថា the fast way to make 100k is to invest in yourself បាទto invest in yourself បាទ
ខ្ញុំគាំទ្របងពិសិដ្ឋបងមកលៀនបងអូខេយើង set goal ដូចគ្នាបាទធ្វើមិនក្តៅរកបាន1លៀនយើងអាចបាន1លៀនបានណាបងប្អូនត្រូវចាំណាគឺផ្ដើមចេញពីការសន្សំមួយកាក់100លុយខ្មែរឡើងទៅឬក៏50រៀលលុយខ្មែរឡើងទៅបាទពីព្រោះដូចខ្ញុំចង់បញ្ជាក់បងប្អូនហ្នឹងមានបងប្អូននាងខ្លះអត់ជួលពីបញ្ហាហ្នឹងឯងដូចឥឡូវខ្ញុំដាក់ប្រធានបទចឹងfast way to make 100k in a year អញ្ចឹងគឺខ្ញុំចង់បញ្ជាក់ថា the fast way you can make is to invest in yourself if you not invest in yourself who will invest in you ចាំមិនថាអ្នកដែលគេវិនិយោគដំបូងគេវិនិយោគទៅលើអ្នកណាគេវិនិយោគទៅលើខ្លួនយើងមុនហើយមិនវិនិយោគទៅលើអ្នកដែលគេផ្ដើមចេញពីមុនពីព្រោះអ្នកខ្លះអត់ទាន់ផ្ដើមទេហើយតែងតែនៅគិតតែចង់វិនិយោគគេខ្លះគេអត់ទាន់ធ្វើអីទាំងអស់ហើយគិតថាវាជោគជ័យមិនអាចទៅរួចទេបងប្អូនណាខ្ញុំចង់បញ្ជាក់មួយថានៅក្នុងសភៅដែលគេនិយាយហ្នឹងគេតែងតែនិយាយថាអ្នកជោគជ័យដើមជើងរបស់អ្នកជោគជ័យវាគ្មានទេសមោរបស់អ្នកខ្ជិលចង្អុកដែលខ្ញុំនិយាយនៅក្នុងវីដេអូរបស់ខ្ញុំដូចគ្នាមួយមុនរបស់ខ្ញុំមុននឹងដូចគ្នាពីព្រោះហេតុអ្វីអ្នកដែលជោគជ័យគេស៊ូខ្លាំងណាស់បងប្អូនមុននឹងអ្នកដែលជោគជ័យគេជោគជ័យបានគេពីឆ្លងកាត់នូវបញ្ហាពិបាកខ្លាំងខ្លាំងគេឆ្លងកាត់នូវបញ្ហាពិបាកខ្លាំងមែនទែនហើយគេដោះហើយឆ្លងកាត់នូវបញ្ហាគ្រប់បែបយ៉ាងដែលគេហៅថា solve ហើយគេចេះសន្សំមិនចាយទៅពាក់ព័ន្ធទៅលើបញ្ហាទៅជាបទពិសោធន៍អ្វីដែលគេដោះនឹងគឺជាជាបទពិសោធន៍ទៅជាដំបូងមានមួយទៅជាមេរៀនមួយដ៏មានតម្លៃបំផុតនៅក្នុងជីវិតរបស់គេបាទនេះហើយដែលខ្ញុំចង់បញ្ជាក់បងប្អូនយើងថាបើបងប្អូនចង់រកចំណូលចូលបានច្រើនបងប្អូនត្រូវរើសជ្រើសរើសអាជីវកម្មមួយទៅដើមទៅលើអាជីវកម្មមួយហ្នឹងហើយត្រូវស្រឡាញ់ទៅលើអាជីវកម្មមួយហ្នឹងហើយត្រូវមោះមុតទៅលើអាជីវកម្មមួយហ្នឹងហើយត្រូវស្រឡាញ់ហើយមោះមុតហើយតស៊ូអត់ធ្មត់ហើយក៏មានពាក្យថាខ្ជិលនៅក្នុងអាជីវកម្មហ្នឹងអត់សោះហើយកុំប្រើពាក្យថារវល់មែនតើនៅក្នុងអាជីវកម្មហ្នឹងអត់សោះហើយកុំប្រើពាក្យថាខ្ញុំអត់ដឹងស្អីក៏យើងដឹងដែរពីព្រោះបើបងប្អូនមិនដឹងបងប្អូនធ្វើទៅស្អីបើយើងអត់ដឹងកុំធ្វើហើយបើធ្វើហើយអត់មានអីនៅការភាពស្ដាយក្រោយទេអ្នកណាក៏ចង់ស្ដាយក្រោយដែរប៉ុន្តែខ្ញុំចង់ប្រាប់ថាអ្នកណាក៏មានកំហុសដែរគេអាចស្ដាយក្រោយដូចគ្នាប៉ុន្តែអ្នកខ្លះទេគេគិតមួយបែបផ្សេងគេថាគឺជាកំហុសរបស់គេជាមេរៀនមួយដ៏មានតម្លៃវាពិតជាការពិតពីព្រោះអានឹងគេជាអតីតកាលបាទអានឹងគេជាអតីតកាលយើងបានឆ្លងកាត់ហើយហើយបើយើងអត់ព្រមយកដំបូងមាននឹងយកមកអនុវត្តឬក៏គេហៅថាយកមកសិក្សាយកមកស្វែងយល់យើងនឹងជួបដំបូងមាននឹងតទៅទៀតយើងនឹងជួបបញ្ហានឹងតទៅទៀតអញ្ចឹងមកខ្ញុំចង់បញ្ជាក់មកវិញថាអតីតកាលពេលវេលាខ្លះគឺជាមេរៀនមួយដ៏មានតម្លៃយើងមិនអាចថ្លឹងថ្លែងបានទេពីព្រោះអតីតកាលនឹងកំហុសខុសឆ្គងរបស់យើងនឹងវាធ្វើឲ្យយើងទៅជាយើងជាអ្នកណាគេជារៀងរាល់ថ្ងៃហ្នឹងហើយបច្ចុប្បន្នដូចគ្នាតែបច្ចុប្បន្ននេះបងប្អូនធ្វើទៅតាមគេឬក៏បងប្អូនធ្វើទៅតាមខ្លួនឯងបើបងប្អូនធ្វើកំពុងតែធ្វើទៅតាមគេនឹងវាហានិភ័យដែលបងប្អូនកំពុងតែធ្វើតាមគេនឹងវាខ្ពស់បាទសូមជួយឡាយចែករំលែកក្នុងចំណុចអាជីវកម្មនេះឲ្យបានច្រើនព្រោះស្ដាប់ទៅដូចជាត្រូវ 99% អរគុណបងអរគុណបងសម្បត្តិបាទពីព្រោះដូចខ្ញុំចង់បញ្ជាក់បងប្អូនអញ្ចឹងយើងត្រូវចេះថ្លឹងថ្លែងត្រូវចេះបុកដកត្រូវចេះបែងចែកទៅពេលវេលាតែអញ្ចឹងទេបងប្អូនឲ្យតម្លៃពេលវេលាឯងដល់ពេលបងប្អូនឲ្យតម្លៃពេលវេលាតែបងប្អូនគិតថាក្នុងមួយឆ្នាំបងប្អូនរកបាន 100k ហ្នឹងទេអត់អាចទេមិនចាំបាច់ 100k ក្នុងមួយថ្ងៃហ្នឹងបងប្អូនអាចរកបាន 1 សេនផងបាទអ្នកខ្លះអាចបានរកបាន 1 សេនទេ 1 សេនក៏រកមិនបានផងដោយសារហេតុអីខ្ញុំរវល់ហ่ะបងតែរវល់នឹងបានចំណូលអត់រវល់នឹងជួយបងប្អូនដល់កម្រិតណាហាក់រវល់នឹងបានអីអត់បងប្អូនខ្ញុំចង់បញ្ជាក់បងប្អូនលំអិតឲ្យចង់ក្រោយម្ដងទៀតណាអ្នកណាក៏ដោយក៏រវល់ដែរហើយអ្នកណាក៏ដោយក៏រវល់ខ្លាំងដែរប៉ុន្តែវាមាន2ជម្រើសប៉ុណ្ណោះខ្ជិលហើយនឹងធ្វើហើយធ្វើហើយមិនខ្ជិលមានប៉ុណ្ណឹងបងប្អូនបើបងប្អូនខ្ជិលគឺមានន័យថាកុំ expect high expectation តែបើបងប្អូនជោគជ័យចង់ជោគជ័យបងប្អូនអាសាបងប្អូនខិតខំបងប្អូនតស៊ូបងប្អូនហ៊ុំមុតនៅអ្វីដែលបងប្អូនចង់ធ្វើបាទមានន័យថាបើយើងស្រឡាញ់កូនគេយើងដឹងថាយើងនឹងចូលស្ដីទៅដឹងកូនគេហើយត្រូវធ្វើសំចៃដើម្បី take care កូនគេហើយទៅពីព្រោះពេលចូលស្ដីដឹងកូនគេហើយគឺយើងត្រូវ take care គេក្នុងនាមជាយើងជាកូនប្រុសត្រូវឯងបងប្អូនបាទហើយ
dương thử đăng tiết thả dương cứ mua mốt tới chụp mua quạt nó ngay thở xa là phép sản lãnh kì nhớ đôi khi tôi lựa chi cam này bởi dương đăng thả dương nó sản lãnh chi cam năng hai tôi ra chết bao chất nên cá bao cả chi cam năng tôi chết bao chất do bệ đôn từ cục con chi cam năng mềm mén do lôi từ cục con chi cam năng nè bởi do lôi từ cục con chi cam năng có đua đây ba bị bom ôm mình toàn score pi tầm lãi lôi hai mình toàn score pi tầm lãi mình nữa bom ôn ở kia sạc ca mỗi bom ôn đôi bên đây bảo bom ôn ở toàn ao đầm lại kia phó nữa bom ôn vô lôi màn dễ nữa bom ôn cái thằng lôi nữa ai mà cái lôi ban pê đại dương ở chép ra đấy được xem dễ chăng ai mê top ai bị chia top bán đấy bây giờ mình chép bị chia con trái nữa bị chia mà chành hai bây giờ mình chép bị chia khuôn ai muốn nữa tại dương cái thằng dương ai bị chia kia bán đấy hai bây giờ control khuôn ai bán đấy tại dương ai tôi mơ mình vô kia bán đấy được ai tôi bị chia kia bán đấy ai tôi chui chủng đối kia bán đấy bạn trong miền vẹt sắc xa môi tiết bỏng vẹt sắc xa nước vẹt bỏng cao và cát mãi bỏng ngay thì một hay môi bỏng bàn tay ở vẹt sắc xa xem xí nhưng gặp phong tại đặng ngay bỏng là xa cao là phía bốc trong lục vốn bàn tay mỗi lục vốn khẳng bàn tay được xong dễ hình lục vốn nhắn nạc còn không tới là chi liệt ra bởi mình thấy đọc với nhau lục vốn nhắn nạc đó còn chung chi liệt đấy kế chi liệt bạc vẹt bàn đo mặt đa là bây khi hai đặt đo mặt tệ đồ mặt tệ dục bó bà cru dục bó chứ mỗi bom ôn dường đài bà chân được xong dễ chân tua lục vốn men tại tới tại to su thôi ở ban thì pro hạt ấy cao là vốn bao nhiêu vì mình cầm rất được nè cao là vốn bao kia cực kia mình cầm rất được nè cao là vốn bao nhiêu bao kia nó bị đôi chặt bao nhiêu chẳng bị trong mình đây cha kia nó cái đã ở mà được phía bao kia nên cao là vốn bao kia cái thua ban là phân năng hải dương nhưng thần su con ai mới đây bao kia thua ban phân năng tại dương ai thua ban phân nè dương thua ban lơ kia dương thua ban phân kia dương thua ban thì chính kỳ bà nó cứ sầm khán à chắc đôi khi nè bây giờ khác bom ôn đã đăng này tha พอจะนั่งบ่อยยืงนึกคงกำลังน่ะอาคืนพอจะนั่งแบบไม่บ่อยยืงจำนายเราหนึ่งอาคืนพอจะนั่งแบบไม่บ่อยคืนกับพอจะนั่งมาปอบให้ด้วยก่อนจะนั่งหายปอบนั่งติดติงยี่สิบอะไรน่ะบ่าติดติงลานทำไมติดติงเตี้ยทำไมติดติงเลียกาทำไมยี่จ้ำยี่จ้ำเชื่อมาบ่อยยังอ่ะเราดูช่องเนี่ยเลียกาบ่ายี่จ้ำยี่จ้ำจะเลียกาอะไรอุทอจังอ่ะบอมโอมันตอนไอ้อะไรจ้ำตีเลียกาหนึ่งมันต้องเลียกาหมดมันเลียกาต้องทลายให้มันบอมโอนติ้งแต่บอมโอนติ้งอยู่เมื่อกี้ passive income or what บ่าบอก passive income บอกไอ้ยยังติ้งมาไม่ได้จะประจำโน้ตสเตทเพียบรู้ก็ยังดังจะบ้าล้วนยังติ้งเด้อบ่าไงที่มาพายมวยบอลไงที่มาพายมวยบ่าบอกบอมแต่บอกบอมโอนมือเติมไม่ได้ท่าบอมโอนตัวไอ้ดีในการจำไหนจะเลือเลียกาตั้งเทสกลุ่มตอนติ้งเพื่อปลุกไม่ได้ท่าอันนั้นคือเจสซัมเปรตยมតាបបងប្អូនទិញឲ្យដើម្បីតម្រូវការភាពសុខចិត្តរបស់យើងនិងភាពគេហៅថា motivate ខ្លួនឯងក៏ទិញទៀតទៅព្រោះហេតុអីជាភាពតម្រូវការរបស់យើងអញ្ចឹងចាំត្រូវថឹងថ្លៃនៅក្នុងរយៈពេល1ឆ្នាំដូចខ្ញុំបកមកវិញណាក្បួនរបស់ខ្ញុំ1ឆ្នាំខ្ញុំត្រូវការរកឲ្យបាន 100,000 ដុល្លារហើយខ្ញុំឧទាហរណ៍ក្នុង1ខែគឺយើងត្រូវរកឲ្យបាន 8,033 ដុល្លារក្នុងរយៈពេល1ថ្ងៃរកឲ្យបាន 277 ដុល្លារក្នុងរយៈពេល1ម៉ោងរកឲ្យបាន34ដុល្លារហើយក្នុងរយៈពេល1នាទីរកឲ្យបាន1ដុល្លារបាទឬក៏កន្លះដុល្លារឬក៏1ដុល្លារបងប្អូនអាចធ្វើបានដែរទេអានេះខ្ញុំ subscribe រហូតមកមានន័យថាបកស្រាយរហូតមកដល់ចំណុចសូន្យនេះនេះបងប្អូនថាឥឡូវ1លានដុល្លារឬក៏ 100,000 ដុល្លារប្រហែលហ៎បើខ្ញុំសួរបងប្អូនថាឥឡូវនេះបងប្អូនអាចលក់អីគេឲ្យខ្ញុំបានឲ្យចំណេញ1សេនទេឬក៏1ដុល្លារទេអាចបានទេឥឡូវបងប្អូនអាចលក់អីក៏បានដែរតែបងប្អូនគិតថាលក់ឲ្យខ្ញុំព្រាមមិនខ្ញុំបងប្អូនចំណេញបាន1ដុល្លារទេឥឡូវខ្ញុំសួរចឹងឥឡូវសួរអ្នកកំពុងតែមើលតើគិតថាឥឡូវបងប្អូនអាចលក់អីក៏ដោយឲ្យខ្ញុំហើយបងប្អូននឹងអាចចំណេញ1ដុល្លារទេព្រាមនឹងអាចចំណេញ1ដុល្លារទេអាចមើលទៅរួចទេឥឡូវអាចឆ្លួយអាចសួរឲ្យឆ្លើយមតិយោបល់ជាមួយគ្នាបាទដើម្បីផ្លាប់ដូរកំណត់ទៅវិញទៅមកចុះខ្ញុំចង់សួរវិញថាតើឥឡូវនេះភ្លាមឥឡូវបងអូនបងៗឧទាហរណ៍មួយមើលតើលក់អីគេអាចឲ្យចំណេញខ្ញុំ1ដុល្លារបានស្អីក៏បានដែរឲ្យចំណេញ1ដុល្លារសេវាកម្មបងប្អូនក៏ដោយឬក៏ស្អីក៏ដោយដល់បងប្អូនកំពុងតែធ្វើហ្នឹងអាចចំណេញបាន1ដុល្លារឲ្យខ្ញុំបានឬអត់ឬក៏បងប្អូនអាចចំណេញ1ដុល្លារដែរឬអត់ចុះមកខ្ញុំចង់បញ្ជាក់បងប្អូនដូចគ្នាបើបងប្អូនចង់ចំណាយទៅលើសម្ភារៈនិយមសូមគិតមើលច្បាស់តែក្នុងរយៈពេល1នាទីឬក៏វិនាទីបងប្អូនអាចរកចំណូលចូលបានប្រមាណបាទបងប្អូនរត់នៅជុំចំណូលបាននៅក្នុងកម្រិតមួយសូមមកគិតមើលឲ្យច្បាស់តែយើងធ្វើដូចម្ដេចដើម្បីឲ្យបង្កើនប្រាក់ចំណូលរបស់យើងនៅក្នុងជា passive income ហើយយើងទិញអ្វីបានឯគេនៅក្នុងនឹងរបស់យើងអញ្ចឹងនៅក្នុងកម្រិតណាមួយដើម្បីរបស់យើងណានៅជារបស់យើង
អ្នកខ្លះទិញហើយមិនមែនរបស់យើងទេណាទៅរបស់គេក៏មានដែរដោយសារហេតុអីយើងក្តោបក្តាប់អត់បានបាទចឹងដូចគ្នាចឹងខ្ញុំចូលចិត្តលាកាខ្ញុំចូលចិត្តទិញលាកាយាយចាំខ្ញុំអ្នកលក់លាកាផងទិញលាកាផងខ្ញុំអ្នកខ្លិចលាកាផងពីព្រោះខ្ញុំចូលចិត្តណាស់លាកាបាទចឹងខ្ញុំឆ្លាញ់លាកាហើយខ្ញុំចង់បញ្ជាក់បងប្អូនដូចគ្នាការឆ្លាញ់របស់យើងវាមានកម្រិតព្រោះហាក់អីអាចឆ្លាញ់2-3លានលាកាព្រោះអត់មានគេហៅថាថវិការបស់យើងវាមានកម្រិតមិនអាចទេថាយើងមិនអាចមើលទៅយើងអូខេក្តីស្រមៃបើយើងចង់បានលាកាហ្នឹង1លាន2លានហ្នឹងចង់បានណាប៉ុន្តែសួរមើលថាយើងអាចទិញបានអត់20 30ម៉ឺនទៅយើងទិញហើយហ្នឹងយើងទិញក្នុងកម្រិតណាបាទពេលទិញហើយហ្នឹងវាជួយដល់យើងអត់បាទបងត្រូវចាំថាអ្នកដែលគេវិនិយោគសំបីតាទិញនៅលៀនលាកាហ្នឹងគេដឹងថាពេលគេលក់វិញគេខាតគេចំណេញប៉ុណ្ណាដែរនឹងគឺគេជាអ្នកវិនិយោគគេអ្នកចំនួនប៉ិតគេគិតរហូត calculation តួលេខគេគិតរហូតបាទមិនគេដល់ខួរក្បាលគេដើរលេខរហូតដើរតួលេខរហូតបងប្អូនត្រូវចាំបាទមិនមែនដូចយើងយើងចង់បានលុយចង់បាន100,000ចង់បាន200,000អត់ដឹងតាមួយនាទីយើងឲ្យតម្លៃខ្លួនឯងប៉ុណ្ណាហើយអត់ដឹងពេលតម្លៃមួយនាទីតម្លៃប្រមាណទេបងប្អូនមានដឹងទេបងប្អូនអាចសល់0ដុល្លារក្នុងរយៈពេល1វិនាទីបងប្អូនអាចទៅជាមហាសេដ្ឋីក្នុង1វិនាទីក៏មានដែរបាទចឹងគឺប្រើតែ1វិនាទីបាទចឹងពីរហ្នឹងគឺដូចគ្នាស៊ីសោទៅលើបងប្អូនជ្រើសរើសខ្លួនឯងបងប្អូនចង់ជ្រើសរើសទៅជាមហាសេដ្ឋីឬក៏បងប្អូនចង់ជ្រើសរើសទៅជាខ្លួនឯងជាអ្នកខ្សែទុននៅក្នុងរយៈពេល1វិនាទីបាទអញ្ចឹងគឺយើងត្រូវដឹងពីតម្រូវការរបស់យើងតខ្លួនតម្រូវការពីអតិជនរបស់យើងតម្រូវការខ្លួនឯងដែលយើងនឹងចង់ឈរនៅក្នុងចំណុចណានៅភាពលុបលុននៅក្តីស្រមៃរបស់យើងនៅភាពលុបលុននៅភាពរវៃដែលយើងអាចធ្វើបានឬក៏ភាពលុបលុនរបស់យើងដោយយើងមិននឹកស្មានយើងគិតដល់នឹងហើយវាអាចកើតឡើងបាទហើយព្រោះអានឹងវាសិតតែជារឿងមួយដែលយើងគិតនឹងគូក្បាលទាំងអស់តែខ្ញុំចង់បញ្ជាក់មកវិញបើយើងមិនធ្វើអ្វីទាំងអស់រឿងនឹងទាំងអស់វាមិនអាចចេញកើតឡើងទេហើយរឿងនឹងទាំងអស់វាមិនអាចមើលទៅអាចទៅជាគោលការណ៍ឬក៏ជាផែនការអ្វីឬក៏ជាយុទ្ធសាស្ត្រអ្វីបានទាំងអស់ពីព្រោះហេតុអីយើងត្រង់តែជាការគិតត្រង់តែជាការវិភាគត្រង់តែជាគោលការណ៍នៅក្នុងផែនការរបស់យើងមួយផ្នែកដែលយើងមិនទាន់បានអនុវត្តបាទចាំមកខ្ញុំចង់បញ្ជាក់បងប្អូនថារាល់លុយមួយឆ្នាំ100,000ដុល្លារវាមិនសូវពិបាកឯងចំពោះអ្នកដែលគេនិយាយថាវាស្រួលតើអ្នកខ្លះគេរក100,000ដុល្លារក្នុងមួយឆ្នាំនឹងរកមិនចង់បានក៏រកបានទេបងប្អូនរកមិនបានហ្មងបងប្អូនគ្រប់ត្រួតខ្ញុំនិយាយឲ្យរកបានទេបាទយល់ណាបងប្អូនត្រូវគិតមើលឲ្យច្បាស់លាស់ពីព្រោះហេតុអីផលលំបាករបស់យើងនីមួយនីមួយមានដឹងទៅលើគេយើងអត់ដឹងថាខ្លួនឯងនៅក្នុងចំណុចណាយើងអត់តន់ស្គាល់ខ្លួនឯងឲ្យច្បាស់យើងអត់តន់ស្គាល់ខ្លួនឯងនេះខ្លួនឯងនឹងជាអ្នកណាដល់ពេលយើងទៅចំណាយយើងទៅធ្វើយើងទៅដឹងអីអត់មានដឹងអីមកពីណាគេពីឮគេថាអូគេធ្វើអានោះវាជោគជ័យគេចំណេញ10-20,000អញ្ចឹងទៅធ្វើតាមគេដែលចិត្តយើងខ្លួនឯងនោះអត់តន់ស្រឡាញ់សោះដែលចិត្តខ្លួនឯងអត់មានភាពតស៊ូសោះដែលចិត្តខ្លួនឯងនឹងអត់មានអីសោះក្រៅពីភាពគេហៅថាខ្ជិលឬក៏ចង់តែបានដូចខ្ញុំដូចគ្នាខ្ញុំចង់បានស្អីក៏ចង់បានដែរប៉ុន្តែមុននឹងចង់បានហ្នឹងមើលផងសមត្ថភាពយើងយើងធ្វើបានដល់ណាបើយើងធ្វើបានកុំចេះតែចង់ហើយបើចង់នឹងចង់បានមែនអត់វាបានមែនអត់ចិត្តចាស់អ្នកណាក៏ជាចង់ដែរទៅនិយាយចង់រកស៊ីចង់ធ្វើអានេះចង់ធ្វើអានោះអូឃើញគេអញ្ចឹងឃើញគេអញ្ចឹងថាយើងនៅណាយើងនៅកន្លែងណាយើងដូចគេឬក៏យើងមិនធ្វើដូចគេឬក៏យើងផ្ដើមដល់កំណត់ណាយើងអត់តន់ដឹងខ្លួនឯងទេអត់ពីព្រោះយើងអត់តន់ធ្វើពេលអ្វីក៏ដោយតែយើងមិនទាន់ធ្វើវាធ្វើឲ្យយើងហ្នឹងការគិតរបស់យើងវាវិជ្ជមានវាច្រើនការវិភាគរបស់យើងហ្នឹងយើងលោគេហៅថា IQ របស់យើងហ្នឹងនៃការគិតរបស់យើងហើយវាលោ confidence របស់យើងដែរវាមានធ្វើឲ្យយើងហ្នឹងបាក់ទំនុកចិត្តខ្លាំងដែរបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតអ្នកណាក៏ដោយក៏អាចបានរកបានចំណូលចូល100,000ដុល្លារក្នុងរយៈពេលមួយឆ្នាំដែរចាប់ពី average ឡើងទៅបាទសួស្តីបងប្អូនបានជំរាបលាមិញមានសួរបាទមានសួរតែបើបងប្អូនចង់រកចំណូលចូលបាន100,000ដុល្លារក្នុងរយៈពេលមួយឆ្នាំបងប្អូនត្រូវធ្វើឲ្យគេមុនគេវិនិយោគទៅលើខ្លួនឯងចាប់ដើមចាក់រមើចាក់គ្រឹះរមើមូលដ្ឋានរបស់ខ្លួនឯងច្បាស់លាស់ចាប់ដើមផ្ដល់តម្លៃឲ្យខ្លួនឯងច្បាស់លាស់ច
จับดามเอาเป็นเลียร์บอยเยอะแต่จีมีนน้ำไหลมีในท่าหัดไอ้ตัวเรียบไปมวยวิ่งในตีรบอยเยอะก็เยอะแต่เกิดห้องจุดไหนน้ำมวยได้แม่แม่ยังแต่ไหนหล่อได้เนี่ยคลาสเกิดท่าโอ้ยเวทแต่ไหนคลังนะคือเจนจ่อเจนจ่อคุณจังไปรับอัพนี่เนี่ยน่าคือแต่ไหนบอมโอนคือรูวอลคลาเหมือนแดนปัญตาบอกบอมโอนจะทั้งคลายไปเลียร์แต่คือเยอะเหมือนเจ็ดแต่ไหนได้คือรูวอลหล่อได้ចាំមកខ្ញុំចង់បញ្ជាក់បងប្អូនវិញថាបើបងប្អូនចង់រកចំណូលចូលបាន100,000ដុល្លារបងប្អូនត្រូវចេះតស៊ូអត់ធ្មត់ចំពោះមុខក្នុងរយៈពេលខែនឹងហើយឆ្នាំថ្មីនេះបងប្អូនត្រូវ set goal ឲ្យខ្ពស់ជាងឆ្នាំថ្មីហើយ set ឆ្នាំថ្មីនេះ goal ឲ្យខ្ពស់ជាងឆ្នាំថ្មីហើយ set ឲ្យខ្ពស់ឲ្យខ្លាំងបំផុតជាងឆ្នាំក្រោយជាងឆ្នាំ2021ទៀតបាទអញ្ចឹង2020នេះបងប្អូន2020ហ្នឹងតើបងចូលចូលប្រហែលគឺ set នៅក្នុងនឹងឥឡូវបងប្អូនអ្នកណាខ្លះគេចង់រកចំណូលចូលឲ្យបានច្រើនជាងដាក់ឥឡូវដាក់នេះអ្នកដែលកំពុងតាមមើលគឺសូមជួយ like ជួយ share ម្នាក់មួយមកហើយ comment នៅក្នុងនឹងផងថាមើលទៅឆ្នាំ2020 goal របស់យើងណាចង់រកមើលចំណូលចូលបានឥឡូវយើង set ទាំងអស់គ្នាឥឡូវខ្ញុំថាឆ្នាំក្រោយគឺខ្ញុំ set goal ខ្លួនឯងឲ្យបាន10លាននៅក្នុងរយៈពេល1ឆ្នាំអញ្ចឹងមានន័យថាមើល10លានយើងគិតមើលសិនសត្វដែលមាន confidence បាទនៅក្នុងមួយខែរកឲ្យបាន80ជាង10000ហើយក្នុងមួយថ្ងៃក្នុងមួយថ្ងៃរកឲ្យបាន27000ហើយក្នុងមួយម៉ោងរកឲ្យបាន466ដុល្លារបាទអញ្ចឹងមានអ្នក462ដុល្លារសំដៅ463ដុល្លារអញ្ចឹង hello បាទអាយ៉ា idol ទៀតសុខសប្បាយអញ្ចឹងមិនថាចង់បញ្ជាក់បងប្អូនថាត្រូវ set goal ខ្លួនឯងច្បាស់អញ្ចឹងឥឡូវបងប្អូន set goal ខ្លួនឯងមួយមើលដូចខ្ញុំអញ្ចឹងឆ្នាំនេះខ្ញុំ set goal ថាខ្ញុំត្រូវឡើងនៅ front cover ឥឡូវឡើង front cover នឹងគឺ goal accomplish the end of this year and start up the new year with a successful បាទជិះ successful front cover ហើយ successful with the successful CEO award បាទ top 20នាក់ហើយនឹងអ្នកដែលចំនួនដៃគូសហការរបស់ខ្ញុំទាំងអស់នេះបងប្អូនโอเคបងប្អូនបាទធ្វើម៉េច tomorrow meet ដៃម៉ៃអូខេបានស្អែកបានស្អែកចង់ជប់នៅណាក៏បានហើយព្រោះស្អែកអត់អីទេខាន់ស្អែកទៅថៃអីអាចកាហ្វេអាចកាហ្វេនៅហាងខ្ញុំក៏បានឬក៏ទៅកាហ្វេគេឲ្យក៏បានដែរបាទអញ្ចឹងបងប្អូនត្រូវ set goal មួយឲ្យខ្ពស់ចំពោះខ្ញុំខ្ញុំ set ហើយហើយបាទ10លានក្នុងឆ្នាំក្រោយបងប្អូនឥឡូវបងប្អូន set ខ្លួនឯងមើលឥឡូវយើងគួរ set នៅក្នុងកម្រិតណាតើបងប្អូនគិតថាយើងអាចរកបាន10លានទេអត់មានសំខាន់ដល់ការគិតរបស់គេទេសំខាន់ខ្លួនយើងតែយើងគិតនៅក្នុងចំណុចណាឥឡូវឧទាហរណ៍ឥឡូវបងប្អូនថាខ្ញុំមិនអាចរកបានវាអត់សំខាន់ទេព្រោះយើងមិនទាន់ចាប់ផ្ដើមឬក៏បងប្អូនដឹងថាខ្ញុំផ្ដើមពេលណាពេលព្រោះក្នុងរយៈពេល1ឆ្នាំដែលយើងអាចគេហៅថា improve ខ្លួនឯងបានអញ្ចឹងគឺយើងផ្ដើមសំខាន់គឺយើងផ្ដើមអូខេស្អែកជួបគ្នានៅ office ស្អែកជួបគ្នាម៉ោងប៉ុន្មានឥឡូវម៉ោងប៉ុន្មានស្អែកអាចម៉ោង5ឡើង9:10អីបងទៅថៃដល់ខេត្តតែអូទៅបាងកកតែម្ដងអត់នៅខេត្តទេកំដាទៅនុនឆាប់បូរីឬក៏ទៅនេះទៅមើលរោងចក្រប៉ុន្តែគាត់ថាទៅលើកនេះគឺទៅមើលសុខភាពបាទអូខេម៉ោង2ណាម៉ោង2ជួបគ្នាម៉ោង2ញ៉ាំកាហ្វេនៅហាងបាទអញ្ចឹងបងប្អូនត្រូវ set goal មួយឲ្យខ្ពស់ហើយមើលថាយើងចង់ដល់ក្នុងកម្រិតណាហើយដូចគ្នាអញ្ចឹងអ្នកណាក៏ដោយគេថាគេមិនអាចធ្វើបានទេអ្នកដែលមិនអាចធ្វើបានដោយសារគាត់អត់ឲ្យតម្លៃខ្លួនគាត់មានន័យថាដូចខ្ញុំនិយាយអញ្ចឹងគឺយើងត្រូវតែវិនិយោគទៅលើខ្លួនឯងមុនអ្នកណាក៏អាចធ្វើបានដែរទាំងខ្ញុំទាំងគេក៏អាចធ្វើបានដែរហើយយើង accomplish goal របស់យើងមួយណាក៏ដោយគឺភាពជោគជ័យរបស់យើងមិនចាំបាច់ថាឥឡូវនេះឧទាហរណ៍មួយខ្ញុំ10លានដុល្លារហើយបើឆ្នាំក្រោយមិនបាន10លានហ្នឹងមែនតើខ្ញុំត្រូវធ្វើម៉េចសិតបន្តទៀតតែឆ្នាំក្រោយមួយទៀតមិនមែនថាអត់បាន10លាននឹងហើយយើងចាប់ដើមគេអន់ចិត្តចាប់ដើមយ៉ាងណាអូមួម៉ៅខ្លួនឯងចាប់ដើមខឹងខ្លួនឯងចាប់ដើមចេះចាប់ដើមចុះហើយគឺយើងត្រូវថ្លឹងថ្លែងខ្លួនយើងតែហេតុអ្វីហើយយើងត្រូវមើលពីចំណុចខខខាតរបស់យើងនៅក្នុងឆ្នាំហ្នឹងហេតុអីបានយើងធ្វើមិនបានគ្រប់10លាននៅគោលបំណងរបស់យើងចង់ធ្វើយើងចំណាយទៅលើអ្វីខ្លះយើងវិនិយោគទៅលើអ្វីខ្លះយើងមើលមកទប់ស្កាត់ទៅលើអ្វីខ្លះអានឹងគេហៅថាបោកដកថឹងថ្លៃខ្លួនឯងបាទខ្ញុំមិនដឹងថាខ្លួនយើងចង់ធ្វើឲ្យប្រកបដល់សោះគោលដៅមិនច្បាស់លាស់ចង់ឲ្យដឹងគោលដៅច្បាស់លាស់ទីមួយដូចខ្ញុំនិយាយអញ្ចឹងបើបងប្អូនធាត់ធ្វើការឲ្យគេយើងដឹងហើយ
អ្នកដែលធ្វើការគេយ៉ាងហោចណាស់ក៏បានត្រឹមខ្លាំងខ្លះបាន 10 ទៅ 20% តែយើងនឹងអាចធ្វើអីបានហើយបើមិនទាន់ធ្វើការគេក៏យើងត្រូវសិក្សាពី search bomb ហើយពេលសិក្សាពី search bomb មិនមែនឲ្យធ្វើដូច search bomb 100% ទេត្រូវទៅពីចំណុចខ្វះខាតរបស់ខ្ញុំឬក៏ search bomb ដតៃៗហើយធ្វើឲ្យល្អជាងពួកខ្ញុំទៅព្រោះពួកខ្ញុំក៏មិនណោពួកខ្ញុំនឹងក្នុងនាមពួកខ្ញុំជា guest speaker ឬក្នុងនាមខ្ញុំជាគេហៅថាគ្រូបង្វឹកគ្រូបង្វឹកហ្នឹងគឺក៏មានអីក្រៅពីចង់ឃើញពួកបងប្អូននឹងជោគជ័យទេបាទអត់អាចបដូររហូតបានទេគឺយើងត្រូវសិក្សាមានន័យថាបងអាចបងប្អូនអាចបដូររហូតបានបដូរទៅប៉ុន្តែត្រូវរៀនពីខ្វះខាតរបស់យើងនឹងរហូតពេលយើងបដូរតែយើងបដូរច្រើនពេកដោយសារជំការយើងភ្លេចរៀនហ្នឹងបាទយើងចេះតែបដូរបើយើងរៀនខ្លះក៏វាកាត់បន្ថយនៃអារម្មណ៍របស់យើងនឹងខ្លះដែរមានន័យថាយើងទប់ស្កាត់យើងខ្លួនឯងដែរមានន័យថាជួយយើងនៅក្នុងកម្រិតណាតែបើបងប្អូនចេះតែផ្លាស់បដូរដល់អត់មានទឹះសោះអាហ្នឹងក៏ពិបាកដែរអត់មានគេហៅថាដឹងទៅណាសោះមានន័យថាចិត្តចង់ជីឡានរស់ស្រយទៅពេលឡើងអីគេអាទិសកោហ្នឹងណាបាទកុំតនអាចចង់ជីរស់ស្រយបើយើងមិនចេះរកចំណូលចូលដូចអ្នកជីរស់ស្រយបាទឬក៏អ្នកចង់ជីឡាន Sport ដតៃបាទសំខាន់ហូបថោស្អាតទេបងប្អូនស្អាតទេបងប្អូនងួយគួរស្អាតបាទស្អាតអត់ស្អាតទេបងប្អូនដែលសារមួយជួយ like ជួយ share មួយផងហើយកុំភ្លេចជួយទៅខប់សភៅនឹងផងពីព្រោះហេតុអីនៅក្នុងនឹងមានគេហៅថាបបពិសោធន៍ខ្លះខ្ញុំចែកម្លែកនៅក្នុងនឹងហើយខ្ញុំចង់បញ្ជាក់បងប្អូនដូចគ្នាសភៅខ្ញុំនឹងឡើងជិះនៅក្នុងខែ2បាទឡើងជិះក្នុងខែ2ហើយបាទនេះបងប្អូននេះឃើញបងប្អូនបាទអូយខ្ញុំមិនទាន់ដឹងដែរតើឃើញដែរអង្គញាចាស់ស្រីពាក់ចង់ជួចចិត្តត្រូវវិនិយោគទៅលើខ្លួនឯងអូខេផ្ដើមចេញពីមុខចំនួនពីយុវជនដែរពោពេញដោយការតាំងចិត្តនិងសមត្ថភាពខ្ពស់លោកញាចាស់ស្រីពាក់ជាអ្នកចំនួនវ័យក្មេងមួយរូបដែរពោពេញទៅដោយភាពជោគជ័យក្នុងអាជីវកម្មនិងជាអគ្គអនុក្រមហ៊ុន Logistics Map UT Group COLTD ដែលចូលចិត្តការចែករំលែកកំណត់យុវជនជាច្រើនអ្នកផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាបាទអូខេវ៉ាវគេដាក់ឲ្យស្អាតបាទដល់កយបាទពិតជាសប្បាយចិត្តដល់ហើយនេះបាទអញ្ចឹងបងប្អូនចង់ជោគជ័យត្រូវមើលបាទត្រូវសិក្សាពីខ្លួនយើងតាមមើលយើងគួរធ្វើដូចម្តេចបាទនេះហើយដូចថាភាពជោគជ័យរបស់យើងវាផ្ដើមចេញពីខ្លួនយើងភាពជោគជ័យរបស់យើងខ្លួនយើងបានគឺដោយសារខ្លួនយើងចង់ឲ្យយើងជោគជ័យបើយើងមិនចង់ជោគជ័យផងយើងធ្វើមិនក៏វាមិនជោគជ័យដែរដោយសារការគិតរបស់យើងហ្នឹងអត់ធ្វើអីធ្វើមិនកើតធ្វើមិនចាញ់ធ្វើមិនក៏វាមិនចេះចប់ដែរបាទធ្វើអត់កើតរហូតអូខេបងប្អូនបាទអញ្ចឹងខ្ញុំសូមចប់ live ប៉ុណ្ណឹងហើយក៏សូមជូនពរបងប្អូនដល់បងប្អូនជោគជ័យក្នុងភារកិច្ចហើយកុំភ្លេចជួយ like ជួយ share វីដេអូនេះម្នាក់មួយ share បានច្រើនខ្ញុំគិតថាឱកាសនៅជុំវិញខ្លួនរបស់ខ្ញុំច្រើនណាស់តែខ្ញុំមិនដឹងចាប់ផ្ដើមពីយ៉ាងណាសោះព្រោះខ្ញុំមិនដឹងថាខ្លួនឯងចង់ធ្វើអ្វីសោះដូចខ្ញុំនិយាយអញ្ចឹងបងប្អូនឱកាសខ្លះទៅជាឱកាសបានពេលបងប្អូនយកឱកាសមកអនុវត្តឱកាសបងប្អូនមានច្រើនណាស់ប៉ុន្តែគាត់អត់បានចាប់ទេអញ្ចឹងគឺមានតែស្មារតីនឹងអត់ចាប់ហើយស្មារតីនឹងអត់ធ្វើអញ្ចឹងក៏ខ្ញុំនិយាយប្រាប់បងប្អូនសារឡើងវិញអញ្ចឹងបងប្អូនចង់ជោគជ័យត្រូវសាកល្បងនៅអ្វីដែលយើងអាចមកចំពោះមុខយើងហើយអ្វីដែលឲ្យមកចំពោះមុខយើងមិនមែនសុកសុកវាអាចហោះមករហូតទេណាបងប្អូនត្រូវចាប់វាឲ្យបានចាប់ស្អីស្អីអត់ដឹងទេមានអីនឹងថាអាជីវកម្មនឹងមើលទៅរបៀបមិនទេលក់ឥឡូវមានចង់មានថាលក់ផលិតផលរបស់នារីសុទ្ធហ្មងបើត្រូវថាចំពោះមុខមើលមកគេឲ្យអានឹងមកវាមិនណៃផលឲ្យធ្វើទៅធ្វើសិនទៅមានអីថាធ្វើទៅមិនងាយសុកសុកគេឲ្យឱកាសនឹងទេបាទត្រូវចាំគេអត់អាចសុកសុកវាហោះឱកាសនឹងមកចូលខ្លួនយើងទេហើយលុយក៏វាអត់អាចហោះមកចូលខ្លួនយើងដែរបើយើងអត់ទៅរកវាបាទហើយលុយខ្ញុំហៅថាសាវ៉ាទេបាទសំយាអខកស្ដាប់តិចទៅលុយគឺអាសាវ៉ាបាទហេតុអីហ៎វាទៅណាគ្រប់គ្នាហ្មងឲ្យថាអ្នកណាគេក្ដោយឲ្យរកវាខំប្រឹងរកវាវាទៅហើយឃើញទេអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនណាទៅបងប្អូនត្រូវចេះរកលុយពីព្រោះលុយឲ្យវារត់ចូលមកយើងទេពីព្រោះគាត់សាវ៉ាខ្លាំងណាស់លុយនោះបាទយើងត្រូវចេះរកលុយដើម្បីកុំឲ្យគាត់សាវ៉ាដាក់យើងហើយរកលុយហើយត្រូវទុកឲ្យច្បាស់ធ្វើម៉េចកុំឲ្យគាត់សាវ៉ាដាក់យើងតែអញ្ចឹងទេអស់ទៀតលុយហ្នឹងបាទយកខ្ញុំនិយាយបងប្អូនបាទយ៉ាតាពេលលុយសាវ៉ាដាក់យើងវិញចប់បដហើយមានន័យថាយើងនឹងយ៉ាបបដហើយពេលប្រហែលអីលុយនឹងរត់ចោលយើងហើយ
บ่าอึ้งจังสังคมดอกบ่งโอนช่วยไลค์ช่วยแชร์วิดีโอนั้นให้เปียจ้องจ่ายมันจ้องมันจบนั้นคือខ្ញុំចង់បញ្ជាក់បងប្អូនថាបងប្អូនត្រូវតែទៅរកលុយកុំចាំលុយមករកខ្លួនយើងវាគ្មានអាចមានឱកាសហ្នឹងទេតែបើគេហៅថាឱកាសអាចមករត់មកយករកយើងវាអាចមានបើតែឱកាសហ្នឹងខ្លាចទៅជាឱកាសបានពេលដែលបងប្អូនអនុវត្តទៅលើឱកាសហ្នឹងមានន័យថាឱកាសដែលគេផ្ដល់ឲ្យយើងហ្នឹងយើងយកមកយើងចាប់ដើមធ្វើយើងយកមកចាប់ដើមផ្ដល់ឱកាសឲ្យខ្លួនឯងចាប់ដើមអនុវត្តបើយើងអាចផ្ដើមធ្វើអ្វីទាំងអស់ហ្នឹងវាធ្វើឲ្យយើងអាចបានសិក្សានៅក្នុងចំណុចណាឬក៏អត់ឲ្យយើងនឹងដឹងថាខ្លួនឯងបកាទៅលើអ្វីចំពោះបងឯងដុល្លារបាទបងត្រូវយកឱកាសហ្នឹងយកអាចទៅគេហៅមកអនុវត្តខ្លួនឯងពីព្រោះមានមនុស្សច្រើនណាស់អត់មានឱកាសយកមកឲ្យគេហៅថាអត់មានពេលមកសាកល្បងខ្លួនឯងឬក៏អត់មានពេលនៃការសិក្សាខ្លួនឯងទេអញ្ចឹងក៏ពេលគាត់ផ្ដើមចេញរកស៊ីជួនកាលទៅក៏ខ្សែទុនដល់គេហៅថាសល់តែ0ហ្មងបាទសល់តែដោយសារហេតុអីគាត់អត់មានពេលនៃការសិក្សាខ្លួនឯងក៏អត់មានពេលយកឱកាសហ្នឹងមកធ្វើជាឱកាសគាត់ទៅសម្រេចចិត្តខុសបាទបាទអរគុណច្រើនបងអរគុណចង់ជួបពួកបងដូចគ្នាបាទបងបងតនេតនេអាចមកហូបនៅកាហ្វេនៅមុនស្នែកាហ្វេឬក៏អាចចូលវគ្គបណ្ដុះបណ្ដាលរបស់ខ្ញុំគឺខ្ញុំចែករំលែករួមហើយបងប្អូនមន្តតៃៗអាចជាមតិយោបល់រួមដូចគ្នាបាទអញ្ចឹងក៏សូមអរគុណហើយខ្ញុំនិយាយចុងក្រោយម្ដងទៀតបាទជាចុងក្រោយយើងត្រូវតែរត់រកលុយកុំចាំលុយរត់រកខ្លួនយើងពីព្រោះហេតុអីលុយគឺលុយជាអ្នកសាវ៉ាមានន័យថាអាចរបូតទៅដៃទៅអ្នកណាបានគ្រប់គ្នាបើអ្នកនឹងគេចេះរកមុនយើងបើអ្នកនឹងចេះក្រែបលុយនឹងមុនយើងអញ្ចឹងគឺបើដឹងថាលុយសាវ៉ាខ្លាំងហើយគឺយើងត្រូវធ្វើដូចម្តេចកុំឲ្យវាសាវ៉ាគឺយើងក្តោបឲ្យខ្លាំងស្រឡាញ់មុំមុតទៅលើអាជីវកម្មរបស់យើងនឹងឲ្យខ្លាំងបានអាចរកចំណូលជុំនៅក្នុងដៃនឹងបានបាទនៅធ្វើឧទាហរណ៍សាមញ្ញតែម្ដងបាទអញ្ចឹងក៏សូមជូនពរបងប្អូនជួយ like ជួយ share វីដេអូនេះឲ្យបានច្រើនហើយចង់ប្រាប់ថាស្រឡាញ់បងប្អូនហើយជួយ like page របស់ខ្ញុំផ្ទាល់ខ្លួនផងអុកញ៉ាសិស្សស្រីសុភ័ក្រហើយនឹងបន្តគេហៅថានៅក្នុង page CSS Global Business Consultant នៃការគេហៅថាផ្ដល់មតិយោបល់ហើយនៅការ training ដូចគ្នាបាទហើយវគ្គ training របស់ខ្ញុំមួយទៀតនឹងវគ្គបង្កើតម៉ាកសញ្ញាឬក៏បង្កើតម៉ាកហ្នឹងក្នុងថ្ងៃទី21បាទថ្ងៃទី21នេះហើយបាទអញ្ចឹងសូមអរគុណហើយកុំភ្លេចចុចឈ្មោះផងបាទអរគុណច្រើនជំរាបលាបាយបាយ